ខាងសាលានៃទីឧត្តមភាពនៃអាចរងម្ដងនៅថ្ងៃនេះហើយយើងនឹងមានកម្មវិធីច្រើនបន្តទៅទៀតហើយបន្ទាប់ពីនេះយើងនឹងសូមប្រកាសជូននៅរបៀបរៀននៅក្នុងកម្មវិធីមួយនៅថ្ងៃនេះម៉ោង8:00វត្តមានរបស់សិក្ខាកាម៉ោង 8:30 ប្រកាសហើយនឹងជាស្វាគមន៍តំណាងគណៈកម្មការចំម៉ោង 8:45 មតិស្ដីគណៈការប្រកាសអកម្មវិធីម៉ោង 9:00 ធ្វើបទបង្ហាញទី1ស្ដីពីឧត្តមភាពខែរមឡនម៉ោង 9:30 សម្រាប់ម៉ោង 10:00 ធ្វើបទបង្ហាញទី2ស្ដីពីកណ្ដាប់ប្រទេសគូក្នុងខែរមឡនម៉ោង 10:30 បទបង្ហាញទី3ស្ដីពីមូលដ្ឋានដែលឆ្លងតាមការរកការគូច្បាប់គូរបស់អ្នកជំនួយនិងអ្នកគូម៉ោង 11:00 សម្រាប់ខាងផ្នែកក្រមនិងសកម្មភាពម៉ោង 11:30 បទបង្ហាញទី4ស្ដីពីអតិថិជនឆ្លងតាមការរកការគូម៉ោង 2:00 បទបង្ហាញទី5ស្ដីពីសកម្មភាពទីត្រង់ម៉ោង 2:30 កិច្ចពិភាក្សាជុំវិញប្រធានបទរួមមានសំណួរចម្លើយនិងមតិផ្ដាច់ផ្ញើជាកិច្ចចំនៃកម្មវិធីដូច្នេះនៅក្នុងកិច្ចបន្ទាប់នេះខ្ញុំបាទសូមគោរពអញ្ជើញលោកជីទីនអបរងដើម្បីអញ្ជើញមានមតិស្វាគមន៍តំណាងគណៈកម្មការចប់កម្មវិធីសូមអបអរសាទរស្លាមអានគួរអរគុណបងអាឡាបរណាជាតំណាងបានជំរុញឲ្យម្ដងនេះអង្គសិក្ខាសាលាចូលគ្រប់ហើយដល់សួរអបាអបារូបនៃគណៈអបាខេត្តរបស់នឹងជាប្រធានគណៈចរណាសិស្សនិស្សិតខេត្តរបស់ជីទីប្រុសក្នុងសូមគ្រប់គណៈបដីសូមគ្រប់លោកបាននេះបានសូមគ្រប់លោកសេរីលោកពេជ្រភូមិនិងគណៈបដីទាំងអស់ហើយសូមគ្រប់គុណទួលអរគុណស្លេកជាសកម្មការនៅក្នុងអង្គខាងឡានជាទីគ្រប់ប្រការថ្ងៃនេះមកជិតដល់សំណាក់មានកិច្ចយកតបពូដែលបានទទួលនៅសិក្ខាសាលាស្ដីពីឧត្តមភាពខែរមឡនដើម្បីត្រៀមខ្លួនចូលកម្មខែរមឡនលាប្រហែលថ្ងៃខាងមុខជាតបកម្មនឹងបកឡើងបាននេះគឺបានជំរុញឲ្យអង្គសិក្ខាសាលាសូមគោរពតាមអគុណបច្ចេកទេសជំរុញស្វាគមន៍បាទលោកនៃគណៈអបាកាត់អំងនិងជាប្រធានគណៈកម្មាធិការស្លាមកម្ពុជាខេត្តបាត់ដំបងដែលបានឆ្លៀតឱកាសក្នុងវិញ្ញាបនបត្រអន្តរចូលរួមក្នុងពិធីអង្គសិក្ខាសាលានិងពិធីបើកអង្គសិក្ខាសាលានាថ្ងៃនេះខ្ញុំបានជំរុញឲ្យអង្គសិក្ខាសាលាចូលរួមជួបសូមពីអល់ឡោះសុផានរបស់អាឡាមេតាបន្តរំផាត់ស្លាមានអាភិយ័តដល់អេតតនៅក្នុងគ្រួសាររបស់អេតតជួបប្រទេសនៅស្លាមានរំផាត់អាភិយ័តពីទុនយារអាករ៉ាដើម្បីជាកិច្ចចាប់តាមនៃអង្គសហស្លាមបានមានកិច្ចយុទ្ធសូមគ្រប់ជើងអេតតមេតាមានប្រសាសន៍តាមញ្ញាដល់អង្គសហស្លាមនឹងប្រកាសបើកអង្គសហស្លាមបាទសូមគ្រប់ជើង
ហើយដែលព្រះមហាម៉ាត់លោកបានលើកឡើងគឺជារឿងពិតមូហាម៉ាត់មិនដែលហក់ទេ
េហាសាថាទេមកទុកទេទៀតឡើយហើយពីនឹងមុនមិនច្បាស់ទៀតមិនជួនទៀតគេឲ្យយើងទៅទៅគុកអ៊ីស្ទីម៉ាអ៊ូឡាមានន័យថាការឯកភាពគ្នាលើពិភពលោកជាអ្នកមេមេរបស់នោះទេសម្រាប់ថាជឿជឿលើលើនេះដែលត្រូវយើងដាក់ហើយក៏មានបន្តិចខ្លះមានគេសឬក៏ហេតុផលឬក៏មូលហេតុផ្សេងផ្សេងដែលយើងត្រូវអានយល់នេះទៅតាមការស្រាវនិងការជឿនេះគោលការណ៍គោលគឺប៉ុណ្ណឹងប៉ុន្តែជាការប្រឡងបកគោលនេះមិនមិនអោគឺថាអ្នកណាទូលឹងអន្តរជាតិអ្នកណាក៏ទៅជាអជាក្រាដែរអាចិត្តកូរ៉ាដូចគ្នាអត់ដូចគ្នាពេលខ្លះមិនយល់ប៉ុន្តែជាតកម្មនេះយើងសូមទីកណ្ដាលថាអ្វីដែលសំខាន់នៅទីនេះសកលសាលានេះជាទេមួយថ្ងៃដល់មួយថ្ងៃវិញអញ្ចឹងទេមួយថ្ងៃនេះនៅស្ថាសង្ឃាបបីបីតែតែយ៉ាងនេះទៅកាប់អោតៅបងប្អូនអោគឺថាយកឱកាសដល់ប្រជាជនសួរទៅហើយវាគ្មានសត្វតាតែរៀបចំពីអស់ពីសារអង្គលួនអាទេសពេញលួនយុទ្ធិត្រូវតែសួរឆ្លងទៅបញ្ហាអ្វីដែរវាកាលាអាលើកមិនចាំបាច់ថានៅក្នុងក្របខណ្ឌនៃប្រតិបត្តិដែលយើងត្រូវលើកមកពិភាក្សាទីឬក៏មានបញ្ហាអ្វីដែលក្រៅពីនេះតែមិនមិនទៅអកអចំទៅក៏អាចតាមសុបិនដែរបើសិនជាមានពេលវេលាគ្រប់គ្រាន់សម្រាប់វិធិនយើងត្រូវបោះឆ្នោតប៉ុន្តែអ្វីដែលសំខាន់នៅសូមជម្រាបថាស្នើសុំទូស្នើសុំវិធិនតែម្ដងគឺសូមលើកឡើងតែចំណុចដែលសំខាន់សំខាន់រឿងនេះអលនេះមិនមិនអោអោច្រឡំត្រង់ថាធ្វើអ៊ីបាដាអេឡូវីធ្វើអ៊ីបាដាធ្វើមិនឲ្យបានប៉ះឡាចោលធ្វើមិនឲ្យបានជួសនើធ្វើមិនខ្លាចដាក់នរកានេះ
ាគេនឹងស្នើសុំវាខ្លួនទៅបញ្ជាក់លើទីនេះតើតើធ្វើមិនឲ្យសាធារណៈឲ្យបកអាចជួយដល់ពលរដ្ឋក្នុងប្រព័ន្ធឯងឥឡូវរមតប្រហែលថ្ងៃនេះខាងមុខនេះសូមគ្រូទុតិយភិនជួយបញ្ជាក់ផងដែរតាររមតនគួសារពីមិនដែលសារប្រកាសឯខ្លះដែលនោះឲ្យបតាលរមតនប្រកាសឯខ្លះដែលមានសុខក្នុងរមតនឬប្រកាសចំណុចឯខ្លះដែលមាននាំបានទៅជាមកគ្រប់អានេះសួរឬចំណុចនេះឬចំណុចនេះសំខាន់ត្រង់ថាអរមតនយ៉ាងម៉េចដែលសំណាហើយអឡាហ៍បានទទួលរឿងនៅទៅនេះមិនមែនដល់ខែរមតនមិនបីអរមលងាកឡើងដល់ពេលស្រាយអត់ទីគោះនេះទេអើយអរមអើយអញមិនដឹងថាពីស្រាយមុនហើយនេះគឺតែយើងសូមថាទឹកមួយមួយកោបទីបងប្អូននេះនេះយើងសូមប្រតិទិនសម្រាប់មិនមិនអោអោដែលទៅធ្វើឲ្យចេញពីរបស់ដូចតែបាច់ទៅមែនជួបនេះវិទ្យាសាស្ត្រនៅតាមមួយនេះតាមមួយនេះឡើងទៅមួយទេបាទដាក់ប្រហុសនេះទៅគឺថាវាអត់សូមតែគឺវាអត់សូមអានេះរឿងរមតនេះមិនមែនសំខាន់ណាស់តែសូមថាគិតធ្វើម៉េចឲ្យពួកវាបានសំខាន់ដល់តែចិត្តសូមយើងទៅមួយបាទគឺការណាទីឡាទៅចូលក្រោយធ្វើអ្វីក៏លែងលាក់ដែរការណាទីឡាការណាទីឡាការណាលិលាទាំងអស់ទាំងអស់នៅគឺផលអើទាំងអស់ទាំងអស់នៅគឺផលអើមិនមែនកណ្ណាមកហូបឆ្ងាញ់មិនមែនកណ្ណាដែលនៃពិសានៅបាល់អែកមិនមែនកណ្ណាទេសូមថាធ្វើអ្វីទៅផលតែសំណាហើយគោលទីទៀតគឺសំខាន់ណាស់
ិត្តដូចទេសម្រាប់នៅលើម្ចាស់ដែលជាអ្នកគំរូចុងក្រោយចឹងទេអ្វីដែលធ្វើឡើងគឺជាផ្លាស់ត្រូវតែនៃនៃលទ្ធផលដែលបានគឺជាក្នុងចិត្តអព្រោះកន្លែងដែលអត់បានមើលហើយក៏មកប្រាប់ទៀតថាកន្លែងដែលអាចមើលកន្លែងដែលអាចយល់កន្លែងដែលអាចទទួលគឺមានតែនៅក្នុងចិត្តទេបីបីមានសុខអត់ទៅនេះហើយបើចិត្តធ្វើដោយមានចិត្តស្អាតចិត្តធ្វើដោយមានសន្តិភាពក៏នឹងថាលទ្ធផលទាំងឡាយបានប្រកាសនេះជាខ្លឹមសារដែលមកថែរំដំចំណុចមួយទៀតជាចំណុចចុងក្រោយក៏នឹងជាទៅប្រកាសនេះក៏ស្ដាប់សូមពីថានៅទីនេះបីបីនៅទីនេះបីបីអង្គនៅទីនេះគឺធ្វើម៉េចត្រូវត្រាប់ស្ដាប់ទូទៅឬក៏រៀបពិនតែត្រូវមកបង្ហាញនៅទីនេះឬក៏អ្នកសម្របសម្រួលនៅទីនេះថាសូមធ្វើម៉េចសុខច្បាស់បកស្រាយច្បាស់ហើយជំនាញឲ្យច្បាស់ទៅដល់អង្គសិក្សាសាលាត្រង់នេះឧទាហរណ៍ថាចំណុចនេះនៅក្នុងអ៊ីម៉ាំសូហ្វីគឺអ៊ូជេអ៊ីម៉ាំហានាវីគឺអ៊ូជេអ៊ីម៉ាំម៉ាលីគឺអ៊ូជេណែអ៊ីម៉ាំហានាវីអានេះគឺជាអត់ច្បាស់វាប៉ុន្តែដល់ពេលរបៀបធ្វើជាស្ដាយវាលោកបងគ្នា33អបអបជួការចំណុចកន្លែងនឹងទៅមើលកន្លែងនឹងអាម៉ៅកន្លែងនឹងវាថឹកនៅក្នុង Shift E ពេលខ្លះវាបាត់ទៅពេលខ្លះកន្លែងនឹងវាសឹកទៅទៅ Imam Hanafi តែយើងអត់ដឹងពេលណាវាថឹកទៅក្នុង Imam Malik តែយើងអត់ដឹងអញ្ចឹងគេសូមអរមានការវិនិច្ឆ័យកន្លែងនឹងហើយជាកន្លែងនឹងបាទពេលប្រមសាស្ត្រពីគោលការណ៍មិនស្អាតគេអត់ដឹងឯអោជារៀបតែ4មកហាប់គឺអោតាហើយក្នុង4មកហាប់នេះអលត្រាទទួលយកទៅអោមិនត្រូវបានបតិស័យឬកត់ចោលនៃមកហាប់ណាក្នុងចំណោមអាសាទៅនេះតែតែយើងចេះមកហាប់ទៅនេះគឺយើងប្រើទៅក្នុងក្របខណ្ឌនៃកលតិស័កដែលយើងធ្វើចេះមែនឬមិនទេលក្ខណៈមួយប្រការ
ាយនេះត្រូវវត្តអំពីរឹកក្រំដែលដកវត្តគឺលើស្ដៅសុំកុំឲ្យមានផ្លូវដើររបស់